អ្វីដែលកូនខ្មែរចង់បានគឺយើងកាត់បន្ថយការពឹងផ្អែកទៅលើការនាំចូលហើយងាកមកប្រើប្រាស់អ្វីដែលយើងអាចផលិតបានជាពិសេសហ្នឹងគឺផលិតផលដែលយើងប្រើប្រាស់ពលកម្មនៅក្នុងស្រុកនេះតែម្ដងជាតិនិយមខ្លះក៏មិនអីដែរបងប្អូនក៏ព្រោះជាតិនិយមធ្វើឲ្យចំណេញទៅដល់សេដ្ឋកិច្ចជាតិយើងជាក់ស្ដែងដូចជា brand នេះអញ្ចឹងគឺប្រើឡើងរាប់ផ្លិចឬឈ្មោះសឹងតែគ្រប់ទីកន្លែងអ្នកខ្លះទៀតគាត់បានប្រើហើយក៏បានចែកចាយលក់តាមដេប៉ូលក់គ្រឿងសំណង់ផងដែរប៉ុន្តែបងប្អូនយើងតិចណាស់ដែលដឹងនិងយល់ច្បាស់អំពី brand Botika ហើយចាប់អារម្មណ៍ដឹងពីប្រភពតាមមកពីប្រទេសណាមែនតើទៅ Botika គឺជា brand របស់កូនខ្មែរ100%ហើយថ្ងៃនេះដែរ Business Cambodia នឹងនាំប្រិយមិត្តទៅស្គាល់ទៅដឹងក៏ដូចជាទៅមើលរោងចក្ររបស់ Botika ដែលមានទីតាំងនៅលើទឹកដីអច្ឆរិយៈរបស់យើងច្បាស់ទៅនឹងភ្នែក Botika ត្រូវបានបង្កើតឡើងតាំងពីឆ្នាំ2006មកម្ល៉េះដោយការពីដើមឡើយយីហោមួយនេះបាននាំចូលផលិតផលពីប្រទេសថៃជាង80%ដោយសារតែផលិតផលមួយចំនួនគឺយើងមិនអាចផលិតបានប៉ុន្តែនៅអំឡុងឆ្នាំ2010ព្រោះតែមិនអាចទ្រាំទ្រនឹងការឈ្លានពានរបស់ប្រទេសជិតខាង Botika ក៏បានកាត់បន្ថយការនាំចូលពីប្រទេសថៃជាង50%និងចាប់ផ្ដើមរិះរកវត្ថុធាតុដើមដែលមាននៅក្នុងស្រុកខ្លះខ្លះទៀតបើសិនជាគ្មានទេគឺត្រូវនាំចូលមកពីប្រទេសមួយចំនួនដើម្បីមកផលិតបានជាគ្រឿងសំណង់លក់ជូនបងប្អូនទាំងអស់គ្នាដោយឡែកសម្រាប់ឆ្នាំ2025នេះវិញក៏មានព្រឹត្តិការណ៍គួរឲ្យសង្វេគចិត្តម្ដងទៀតក៏ព្រោះតែការឈ្លានពានពីសំណាក់ប្រទេសថៃធ្វើឲ្យម្ចាស់ក្រុមហ៊ុនផ្ទាល់គឺគាត់កាត់ផ្តាច់ការនាំចូលពីប្រទេសថៃ100%តែម្ដងនេះហើយទៅស្មារតីជាតិនិយមពិតមែនការលក់របស់គាត់គឺកើនឡើងខ្លាំងមែនទែនហើយគាត់ផលិតលេងចង់ទាន់ហើយបងប្អូនខ្មែរយើងគឺគ្រប់គ្រងខ្លាំងមែនទែនមានតាំងពីដេប៉ូតាមខេត្តក្រុងហើយមិនតែប៉ុណ្ណោះទេសូម្បីតែព្រលានយន្តហោះអន្តរជាតិតេជោគឺព្រលានថ្មីរបស់យើងហ្នឹងក៏យកផលិតផលរបស់កូនខ្មែរមួយនេះទៅផ្គត់ផ្គង់ដើម្បីសាងសង់ផងដែរអញ្ចឹងបងប្អូនយើងគិតមើលថាបើសិនជាកូនខ្មែរយើងមានគំនិតបែបនេះតើ10ឆ្នាំខាងមុខទៀតកម្ពុជាយើងនឹងរីកចម្រើនប៉ុណ្ណាតើកម្ពុជាយើងនឹងមានសេដ្ឋកិច្ចធំប៉ុណ្ណាទៅអ្នកផលិតខិតខំផលិតខំច្នៃខំបង្កើតថ្មីចំណែកឯយើងអ្នកប្រើប្រាស់បើយើងមិនអាចផលិតបានទេយើងគួរតែងាកមកប្រើប្រាស់ជ្រើសរើសស្នាដៃកូនខ្មែរយើងហើយបច្ចុប្បន្ននេះផលិតផលរបស់ខ្មែរយើងគឺសិតតែមានស្តង់ដារត្រឹមមែនតើទៅខ្ញុំក៏ដូចជាក្រុមការងារ Business Cambodia ក៏បានចុះទៅដល់រោងចក្ររបស់ Botika ផ្ទាល់គ្រាន់តែទៅដល់ភ្លាមគឺវ៉ាវតែម្ដងបងប្អូនឃើញថាសង្វាក់ផលិតកម្មរបស់គាត់តាំងពីដំណាក់កាលទី1សម្បីតែការដុតខ្ជុងថ្មក៏នៅទីនេះដែររហូតទៅដល់ផលិតផលសម្រាប់គឺនៅក្នុងរោងចក្រនេះផ្ទាល់តែម្ដងហើយបើសិនជាផលិតផលរបស់គាត់វិញនេះពេលដែលពួកខ្ញុំទៅហ្នឹងគឺអស់ខ្លះហើយគាត់ថាចេញទៅអស់ច្រើនហើយដោយសារតែគាត់ផលិតអត់ចង់ទាន់ទេប៉ុន្តែបើសិនជានៅវិញគឺលិចបាត់មនុស្សតែម្ដងបងប្អូនមានដឹងអត់ថាម៉ាស៊ីនមួយនេះមានតម្លៃជាង1លានដុល្លារអាមេរិកហើយបើតាមការបញ្ជាក់របស់គាត់ហ្នឹងគឺគាត់ប្រាប់ថាការចាប់ផ្ដើមដំបូងគឺគាត់រៀងភ័យដែរដោយសារតែគាត់បោះទុនទៅច្រើនខ្លាំងមែនតើប៉ុន្តែដោយសារតែការចង់លើកស្ទួយផលិតផលខ្មែរក៏ដូចជាចង់ឲ្យខ្មែរយើងរីកចម្រើនកាន់តែខ្លាំងគឺគាត់ហ៊ានតស៊ូលះបង់សឹងតែគ្រប់យ៉ាងដើម្បីអាចផលិតនៅផលិតផលមួយដែលយើងអាចដាក់ថា made in Cambodia បានអញ្ចឹងសម្រាប់បង